នៅពេលមុននេះសហរដ្ឋអាមេរិកបានព្រមានអំពីការដាក់ទណ្ឌកម្មបាលប្រទេសណាហ៊ានផ្ដោលអាវុធដល់រុស្ស៊ីនោះសមាគមប្រិមិត្តវិលមកកាន់នេតិព័រមានចិត្តនឹងអន្តរជាតិថ្មីៗពី Channel YouTube <coughs> ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូថ្មីៗរបស់ Admin Standard នោះសូមគុំផ្លិចចុច Like ឬក៏ Subscribe ម្នាក់មួយផង សហរដ្ឋអាមេរិក al ពីថ្ងៃសុក្រទី14ខែតុលាម្សិលមិញនេះបានចេញមុខប្រមានដាក់ទណ្ឌកម្មលើបុគ្គលប្រទេសណានិងក្រុមហ៊ុនណាដែលហ៊ានផ្ដល់សិទ្ធិវុឌ្ឍដល់រុស្ស៊ីឬគ្រប់ត្រដល់រោងចក្រឧស្សាហកម្មយោធារុស្ស៊ីគណៈទីក្រុងវ៉ាសិនតោនបង្កើនសម្ពាធលើទីក្រុងមូស្គូជំរុញការឈ្លានពានប៉អ៊ុយក្រានុ អនុរដ្ឋមន្ត្រីក្រសួងរដ្ឋាណការលោកអវ៉ាលី A ba Diamo ថ្លែងនៅក្នុងកិច្ចប្រជុំដែលមានការចូលរួមពីបាទមន្ត្រីប្រទេសចំនួន32ដើម្បីពិភាក្សាស្ថានភាពប្រឆាំងរុស្ស៊ីដូចណេះថាក្រសួងរដ្ឋាណការនឹងចេញការណែនាំឲ្យបានច្បាស់លាស់ថាទីក្រុងវ៉ាស៊ីនតោនមានឆន្ទៈនឹងអាចដាក់ទណ្ឌកម្ម លោកថ្លែងថានៅព្រឹកនេះការិយាល័យគ្រប់គ្រងตรวจសម្បត្តិវរទេសនៃกระทรวงរតនាគ í កំពុងចេញសេចក្តីណែនាំដែលបញ្ជាក់យ៉ាងច្បាស់លាស់ថាយើងមានចន្ទៈនឹងអាចដាក់តនកម្មដល់បុគ្គលក្រុមហ៊ុនឬប្រទេសណាដែលផ្ដាល់អាវុធយុទ្ធភណ្ឌដល់រុស្ស៊ីឬគ្រប់គ្រងក្រុមហ៊ុនឧស្សាហកម្មយោធារបស់រុស្ស៊ីកិច្ចប្រជុំនោះមានការចររុំពី ಮಂತ್ರಿ មកពីសហភាពបរ៉ុប កាណាដានិងកូរ៉េខាងត្បូងនៅក្នុងកិច្ចប្រជុំមកបាទកិច្ចប្រជុំអាមេរិកក៏បានព្រមៀនផងដែរថារុស្ស៊ីកំពុងចំណាយអាវុធរបស់ខ្លួននៅក្នុងអត្រាគ្មាននិរន្តរភាពនិងងាកទៅរកប្រទេសជាច្រើនដូចជាអរងនិងកូរ៉េខាងជើងសម្រាប់ការពពុតគង់រុមៀនត្រូនរ៉ូកែតនិងកាំភ្លើងបាទធំច្បាស់ដែរសូមបញ្ជាក់ជូនផងដែរថាកាលពីដើមឆ្នាំនេះទីក្រុងវ៉ាស៊ីនតោនបានដាក់ចេញ ការរឹតបន្តឹងថ្មីលើការដឹកជញ្ជូនតំណែងអាមេរិកនិងបរទេសដែលផលិតដោយឧបករណ៍ឬបច្ចេកវិទ្យាអាមេរិកទៅកាន់រុស្ស៊ីដែលវាជាកិច្ចប្រឹងប្រែងដើម្បីធ្វើឲ្យខូចដល់វិស័យយោធានិងឧស្សាហកម្មរបស់រុស្ស៊ីយោងប្រភពទីរ៉យទ័រអញ្ចឹងបងប្អូនអោកគ្នាច្បាស់ហើយបាទបើសិនជាប្រទេសណាហ៊ានបញ្ជូនអាវុធបាទ អររបស់ខ្លួនទៅដល់ដីរុស៊ីភ្លេមគឺបាទត្រូវទទួលរងតនកម្មភ្លេមបាទត្រូវទទួលរងតនកម្មភ្លេមអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទសហរដ្ឋអាមេរិកមិននិយាយលេងទេឲ្យតាហ៊ានបញ្ជូនទៅភ្លេមគឺដាក់តនកម្មភ្លេមបាទដាក់តនកម្មភ្លេមអញ្ចឹងធានតោងបានទៅនឹងអន្តរជាតិបរមីនប្រិយមិត្តបាទចូលរੂមបញ្ចេញមតិយោបល់ម្នាក់មួយផងឲ្យបើសិនជាលើកទៅ លឺសលោះត្រូវខុសដោយប្រការណាមួយនោះក៏សូមខន្តេអភ័យទោសជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលា